អភិបាលខ so េត្តគ ند ាលបានស្នើសុំគូការពីក្រសួងបរិស្ថានដើម្បីຈັດវិធានការផ្លូវច្បាប់លើអ្នកសារពរមានមួយចំនួនដែលអាញាធរខេត្តថាគ្មានវិជ្ជាជីវៈផ្សព្វផ្សាយបរិស្ថានមិនពិតធ្វើឲ្យប៉ះពាល់ដល់ការងាររបស់អាញាធរ។ឆ្លើយតបនឹងការស្នើសុំនេះក្រសួងបរិស្ថានបានទទួលឯកភាពនិងអះអាងថាអ្នកសារពរមានមិនមានសិទ្ធិចូលទៅក្នុងតំបន់ហាមឃាត់របស់អាញាធរឡើយ។លោកគង់សុភ័ណ្ឌអភិបាលខេត្តគ ند ាលបានថ្លែងប្រាប់ VOAN នៅថ្ងៃអង្គារនេះ ដោយបតិស <đem fundamentals dragging> ៃត uh, លើក uh, ឡើងពីករណីអង្គហេតុលក្ខណៈមួយដែលបណ្ដាលឲ្យមានការបញ្ជូនលិខិតស្នើសុំគូការពីក្រសួងបរិមានក្នុងការចាត់វិធានការផ្លូវច្បាប់ប្រឆាំងនឹងអ្នកសាព័ត៌មានទោះជាយ៉ាងណាលោកបានឲ្យដឹងថាអ្នកសាព័ត៌មានមួយចំនួនបានបំភ្លឺបរិមាននឹងមិនគ្រប់កាតព្វកិច្ចរបស់អាជ្ញាធរមូលដ្ឋានលោកបាននិយាយថាឲ្យបងប្អូនសាព័ត៌មានយើងគាត់ទៅបង្ខំ អរព័ត៌មានធ្វើឲ្យវាមានភាពច្បាប់ចម្ងល់ហើយវាមានវោហាសាស្ត្រស َيْ សេងធ្វើឲ្យខុសឆ្គងនៅក្នុងកម្រិតយារ៉ាឲ្យចម្លាយជ្រៀតទៅវិញទៅមកនៅក្នុងប្រទេសបំរាងប្រទេសជាតិដូចនេះគោលនយោបាយព័ត៌មានក៏បំរាងប្រទេសជាតិដែរសម្រាប់សាធារណជនមតិដូចគ្នាដែរប៉ុន្តែយើងក៏ត្រូវតែយល់ពីកាតព្វកិច្ចគ្នាទៅវិញទៅមកនៅក្នុងក្របខណ្ឌច្បាប់លោកបានបន្តថា ធម្មតាដល់វាគាត់ធ្វើហោះយ៉ាងតិចទៅយើងត្រូវការឲ្យស្ថាប័នដែលមានដែលជំនាញសິດនៅក្នុងផ្លូវច្បាប់ទៅជួយព្រួយពិនិត្យអញ្ចឹងទេក្រសួងធម្មតាជាជាអ្នកអាជីពរបស់ជាអញ្ញាប័ននៃសាព័ត៌មាននៅតែកាយតម្រង់មិនមានន័យថាយើងចាប់ទោះព្រៀមទេតែជិះកម្រើកតម្រង់ទឹសហើយឲ្យនៅក្នុងក្របខ័ណ្ឌច្បាប់ ដ mm ែលគ្រប so right ់ខាងដឹករៀងមួយតែថាច្បាប់វាមាននរណាមួយអឺសេរីភាពប៉ុន្តែគ្រប់សិទ្ធិក្នុងកតាមកិច្ចអភិបាលខេត្តកណ្ដាលរូបនេះបានបំន្ថែមថាលិខិតពីគណៈអភិបាលខេត្តទីកណ្ដាលគសួងបរិមានគឺសំដៅទៅអ្នកសាបរិមានដែលលោកសមមិនបញ្ចេញឈ្មោះក្នុងស្ថាប័ននិងអ្នកសាបរិមានទូទៅផងដែរដែលលោកស្នើឲ្យមានការគ្រប់ដែនសមត្ថកិច្ចរបស់អាជ្ញាធរលោកបានបញ្ជាក់ថា បញ្ហាប្រពន្ធនឹងបុគ្គលអ្នកសារព័ត៌មានខាងលើនេះគឺកំពុងស្ថិតនៅក្នុងដំណាក់ការสำรวจស្រាវជ្រាវដោះស្រាយនៅក្នុងលិខិតឆ្លើយតបមកកាន់នាយកខេត្តកណ្ដាលចុះថ្ងៃទី2ខែកក្កដាក្រសួងព័ត៌មានបានបញ្ជាក់ថាប persons បើអ្នកសារព័ត៌មានធ្វើសកម្មភាពដោយគ្មានវិជ្ជាជីវៈល្មើសច្បាប់ដែលធ្វើឲ្យរំខានការអនុវត្តការងារតាមផ្លូវច្បាប់ឬបង្កគ្រោះថ្នាក់ដល់ការប្រតិបត្តិការរបស់អាជ្ញាធរសមត្ថកិច្ចឬផ្សព្វផ្សាយព័ត៌មានមិនពិត យុញយងឱ្យប្រឆាំងនឹងការអនុវត្តការងារតាមផ្លេច្បាប់របស់អាជ្ញាធរមានសមត្ថកិច្ចឬຖືឱ្យប៉ះពាល់ដល់ផលប្រយោជន៍បុគ្គលណាម្នាក់បុគ្គលឬស្ថាប័ននោះអាចចាត់បន្តការតាមនីតិវិធីច្បាប់ដោយពុំចាំបាច់ស្នើសុំគលការចាត់បន្តពីក្រសួងព័ត៌មានឡើយលិខិតមួយច្បាប់នេះជាបានចុះហត្ថលេខាដោយរដ្ឋលេខាធិការក្រសួងព័ត៌មានលោកអុកប្រតារាលោកមីសុភ័ណ្ឌអ្នកនាំពាក្យក្រសួងព័ត៌មានបានប្រាប់ VA បញ្ជាក់បន្ទាមលើលិខិតរបស់ក្រសួងថា នៅក្នុងកាលៈទេសៈផ្សព្វផ្សាយព័ត៌មានមិនពិតនិងបំភៀនដល់ដែនអាញាធិបតេយ្យអ្នកសារព័ត៌មានត្រូវប្រឈមមុខនឹងចំណាត់ការផ្លូវច្បាប់លោកបានថ្លែងថាក្នុងកាលៈទេសៈដែលអ្នកសារព័ត៌មានសកផ្សព្វផ្សាយព័ត៌មានមិនពិតផ្សព្វផ្សាយព័ត៌មានដែលខុសពីជីវៈគឺគាត់ត្រូវទទួលខុសត្រូវជាចំពោះមុខច្បាប់ទី1ទី2នៅពេលដែលសមត្ថកិច្ចកំពុងតាអនុវត្តទូននីតិភារកិច្ចរបស់ខ្លួននៅអា មានណាមួយបាទអ្នកសមត្ថកិច្ចមានអំណាចឲ្យចូលគឺអ្នកសាព័ត៌មានលោកពលរដ្ឋក្នុងការចូលរំលងនៅក្នុងប្រតិការនេះទេលោកមានសម្ព័ន្ធបានបន្ថែមថាក្រៅពីការអនុវត្តតាមវិជីវៈរបស់ខ្លួនអ្នកសាព័ត៌មានត្រូវតែដឹងពីច្បាប់ទូនីតិនិងក្រមសីលធម៌សាព័ត៌មានលោកអត់សុធឿននាយកផ្នែកផ្សព្វផ្សាយប្រចាំមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអង់គ្លេសបានថ្លែងក្រប VOA ថា ភាសាផ្លូវច្បាប់ដែលមានអត្ថន័យឬការបកស្រាយបានទូលំទូលាយអាចនាំឲ្យមានការអនុវត្តខុសពីសំណាក់អញ្ញាធមមានសមត្ថកិច្ចលោកបានជំរឿនអាមេរិកាប្រើប្រាស់ពាក្យពេចច្បាស់លាស់ជាងនេះក្នុងលិខិតរបស់ក្រសួងបរិមានលោកបានបន្តថាការកំណត់ជាចំណាត់ការផ្លូវច្បាប់ទាំងរឹងនិងភាសាផ្លូវច្បាប់ទូលំទូលាយជ្រុលអាចប៉ះពាល់ដល់ការអនុវត្តកាយងាររបស់អ្នកសាព័ត៌មានផងដែរលោកបានបញ្ជាក់ថាឲ្យនៅពេលដែលមានការកត់បិទហើយ ជាមួយនឹងការປັບປຸງពាក្យពេចន៍បែបពលីយើងទៀតវាធ្វើឲ្យទីមួយគឺអ្នកសាព័ន្ធជំនាញខ្លួនឯងហ្នឹងក៏គាត់មានការបារម្ភពីវិបត្តិនេះគាត់មិនដឹងច្បាស់ខ្លួនឯងថាដែនកម្រិតគាត់ប៉ុណ្ណាតែគាត់អាចធ្វើបានហ្នឹងកាលពីថ្ងៃទី5ខែកក្កដាឆ្នាំ2021នេះអង្គការអ្នករីកាគ្មានព្រំដែនបានបញ្ចេញរបាយការណ៍មួយដោយបង្ហាញពីតារាងឈ្មោះមេដឹកនាំដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពសារព័ត៌មាននៅក្នុងចំណោមមេដឹកនាំជាប់ឈ្មោះក្នុងបញ្ជីទាំង37អ្នកក៏មានលោកនាយករដ្ឋមន្ត្រីហ៊ុន ដរាបបញ្ជីនេះគឺឆ្លប់បញ្ចាំងពីប្រវត្តិមេដឹកនាំមួយចំនួនដែលអង្គការអ្នករាយការគ្មានព្រំដែនចាត់ទុកថាបានបំផ្លាញនិងគំរាមកំហែងសិទ្ធិសេរីភាពសាព័ត៌មានអង្គការអ្នករាយការគ្មានព្រំដែនក៏បានលើកឡើងពីកំណត់ត្រាសកម្មភាពនៃការធ្វើទុកបុកម្នងទៅលើបណ្ដាញព័ត៌មានឯករាជ្យដែលរដ្ឋាភិបាលត្រូវបានដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរពីយុទ្ធនីយភ្នំពេញខ្ញុំនឹមសុភ័ក្របញ្ញា VOA